ចឹងខ្ញុំបង្ហាញជួរត្រង់នេះតិចទៀតបាទនេះគ្រាន់តែជាតម្រងឲ្យយើងមើលបាទនេះចង់ព្រីកតូចធំបាទនេះតម្រងចិញ្ចេះណាបាទយើងអាចចូលទៅមើលវាបាននេះជា list បាទនេះនេះសម្រាប់ search នេះសម្រាប់ sort sort មានថាទៅតាមតាមអក្សរតាមលេខរៀងណាបាទ A B C D ចឹងទៅបាទយើង sort វាតាមហ្នឹងឬក៏តាមទំហំតូចធំទៅបាទយើងមើលវាមានតាមទម្រង់មកវាណាតាមឈ្មោះតាមអីទៅយើងអាចយក automatic ក៏បានដែរបាទ OK អញ្ចឹងនៅក្នុងនេះខ្ញុំបង្ហាញប៉ុណ្ណឹងបាទឥឡូវយើងចូលលើ footage វិញបន្តមកទៀតណាខ្ញុំសង្កត់ធ្ងន់លើត្រង់កន្លែង edit ហ្នឹងបន្តមកទៀត timeline យើងយើងបើកមកវាមាន2ចេះណាបាទណាក្នុងនេះវាស្តៀងនឹងកម្មវិធី Adobe Premiere ដែរក្នុងនេះវាបង្ហាញយើងបាទ V1 នេះមានថាចំណុចចាប់ពីបន្តនេះទៅលើគឺសម្រាប់ដាក់រូបភាពវីដេអូផ្សេងផ្សេងណាបាទកន្លែង audio នេះសម្រាប់ដាក់សំឡេងណាបាទអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំចង់ទាញវីដេអូមួយបណ្ដាក់នេះបាទចង់ទាញវីដេអូមួយបណ្ដាក់ខ្ញុំចាប់ទាញវាបណ្ដាក់មកនេះបាទបាទនេះចាប់ទាញវាបណ្ដាក់លើនេះប្រឡែងវាមកនេះបាទអញ្ចឹងនៅក្នុងនេះបើសិនជាវាអត់មានសំឡេងទេវាចេញតែវីដេអូទេណាចេញតែរូបភាពហ្នឹងទេដើម្បីលុបវាយើងចុចលើវាយើងចុច backspace ណាបាទអ្នកទាំងអស់គ្នាយើងមិនមែនចុច delete ទេគឺចុច backspace លើ keyboard ណាអាមានព្រួញមួយនៅលើសម្រាប់យើងលុបឯកសារលុបអក្សរណាចុចវាទៅ OK អញ្ចឹងបើសិនជាមានសំឡេងខ្ញុំឧទាហរណ៍ថាអឺវីដេអូនេះមានសំឡេងនេះវាចេញមកមានសំឡេងឲ្យយើងណាបាទ ជាកូនប្រុសគ្រួសារជាងតែ ចឹងក្នុង timeline នេះបាទដើម្បីយើងបរិចបរួម timeline យើងចុចលើលេខបូកលេខដកនេះបាទណាលេខបូកលេខដកនេះ shortcut វាគឺ control លេខបូកនិងលេខដកបាទណាចង់ព្រីករួម control បូកលេខបូកលេខដកបើយើងចង់ប្រើ shortcut បើចង់ចុចលើវាលើនឹងតែម្ដងបាទនេះក្នុងនេះយើង play យើងត្រឡប់ឲ្យដល់ដើមបន្ទាត់នេះអានេះ play ពីច្រាស់មកវិញនេះ stop អានេះ play ទៅមុខនេះចុចមួយទៅដល់មុខអានេះមានថាវា loop loop មានថា play ទៅហើយ play មកវិញ play ទៅហើយ play មកវិញណាពាក្យថា loop ហ្នឹងណាដល់ play ចប់នៅពេលដែលចប់ហើយវា automatic មកវិញឯង ជាកូនប្រុសគ្រួសារជាងតែម្នាក់ដែលនៅរស់ខ្ញុំរីករាយដែលបានឃើញអ្នកទាំងអស់គ្នា បន្តមកទៀតខ្ញុំបង្ហាញពីចំណុចនេះណាសញ្ញាព្រួយនេះណា shortcut វាស្មើអក្សរ A ខ្ញុំបន្តខ្ញុំចង់កាត់កន្លែងនេះដើម្បីកាត់យើងប្រើឡាម shortcut វាស្មើអក្សរ B ណាបាទយើងចុចអក្សរ B មួយមកបាទខ្ញុំបន្តខ្ញុំចង់កាត់នៅកណ្ដាលនេះយើងទាញចាត់ទាញនៅខាងលើនេះ អពូជយើង បាទលើកខ្ញុំឧទាហរណ៍មកសាទៀតយើង undo control Z ធម្មតាណាបាទខ្ញុំព្រីក ជាកូនប្រុសគ្រួសារជាងតែម្នាក់ដែលនៅរស់ បាទ ខ្ញុំរីករាយដែលបានឃើញអ្នកទាំងអស់គ្នា ខ្ញុំចង់កាត់ត្រឹមកន្លែងគាត់និយាយឲ្យគាត់ឈប់និយាយនេះបាទត្រង់នេះដើម្បីកាត់យើងចុចលើអក្សរ C ហើយយើងចុចលើនេះបាទខ្ញុំអូសមកដល់នេះយើងមើលលើរកសំឡេងវាបាទយើងកាត់កន្លែងនេះ OK ឥឡូវខ្ញុំកាត់បាទខ្ញុំកាត់ត្រង់ចំណុចហ្នឹងចំណុចនេះអ្នកទាំងអស់គ្នាត្រូវចាំបាទត្រូវចាំបើសិនជាយើង delete បាទចុច delete លើ keyboard វានឹងជាប់ចូល clip ហ្នឹងភ្ជាប់គ្នាបាទវាផ្ចិតគ្នា automatic បើ Adobe Premiere គេហៅថា report delete ណាបាទ report delete តែបើសិនជាយើងចង់អត់ឲ្យវាចូលគ្នាបាទចង់អត់ឲ្យវាចូលគ្នាយើងចុច backspace ក៏លុបដូចគ្នាដែរ backspace លើ keyboard ណាបាទអាសញ្ញាព្រួយហ្នឹងបាទ backspace ណាទោះតែយើងចាប់បញ្ជាប់គ្នាវិញប៉ុន្តែចំណុចមួយទៀតទោះបីជាយើងចុច report delete នឹងក៏ដោយមានថាយើងចុច delete នឹងក៏ដោយក៏វាអត់ភ្ជាប់ចូលគ្នាដែរដោយសារចំណុចនេះនេះចង់ត្រង់ចំណុចនេះណាបាទ auto track select ខ្ញុំដោះវាចេញយើងចុច delete ក៏វាអត់ចូលដែរគ្នាបាទតោះនេះបាទហើយបើអ្នកទាំងអស់គ្នាដោះអាហ្នឹងត្រូវចាំត្រូវតែដោះកន្លែងសំឡេងដូចគ្នា auto track selector ដូចគ្នាណាក៏វាអត់ជាប់ដូចគ្នាដែរណាទោះបីយើងចុច delete ក៏ដោយក៏វាអត់ធ្វើជាប់ដែរតែបើសិនជាយើងចំណុចហ្នឹងណាយកបាន select លើវាយកបានដោះវាចេញ delete មកវាចូល automatic សួរថាមូលហេតុអីបើយើងដាក់អញ្ចឹងពេលខ្លះយើងចង់កាត់តរូបភាពកាត់តវីដេអូអីផ្សេងផ្សេងយើងកាត់កន្លែងចន្លោះនឹងចោលដើម្បីយករូបភាពផ្សេងមកដាក់ជ្រៀតកន្លែងនឹងចូលបើយើងអត់ដោះអាចំណុចហ្នឹងទេវាជាប់ automatic យើងពិបាកក្នុងការធ្វើណាបាទពិបាកក្នុងការធ្វើអញ្ចឹងយើងអាចដោះវា delete មកតែបើសិនអ្នកទាំងអស់គ្នាមិនពិបាកអាហ្នឹងកុំឲ្យពិបាកចុចដោះញ៉ៃញ៉ៃអ្នកទាំងអស់គ្នាទៅចំណាំថាបើចង់មានចន្លោះអ្នកទាំងអស់គ្នាចុច backspace បាទសល់ចន្លោះOK បាទសល់ចន្លោះOK ឥឡូវខ្ញុំ undo មកវិញណាបាទ undo មកវិញក្នុងនេះបើសិនយើងចង់កាត់ណាចង់កាត់វាដោយមិនបាច់យកមកមកកាត់ប្រើ shortcut key ក៏ចុច control អក្សរ B ក៏ដាច់ដូចគ្នាដែរណាបាទ control អក្សរ B បាទអញ្ចឹងខ្ញុំបង្ហាញមកដល់ចំណុចនេះបង្ហាញពី timeline របស់វាបាទបង្ហាញពី timeline អញ្ចឹងត្រង់ចំណុចខាងលើនេះបាទអេក្រង់ខាងលើនេះជាកន្លែងដែលយើងគេថាសម្រាប់ preview file លើនេះបាទអញ្ចឹងរបៀបយើងចាប់ទាញវីដេអូបាទយើងចាប់ពីលើនេះបាទចាប់ទាញវីដេអូមើលណាបាទចាប់ទាញវីដេអូមើលចាប់ទាញនៅចំណុចខាងលើនេះយើងចាប់ទាញចំណុចខាងលើនេះមកចាប់ទាញវាមក ជាកូនប្រុសគ្រួសារ បើស្អីយើងចង់នេះទេយើង play ធម្មតាណាចុច play ជាកូនប្រុសគ្រួសារជាងតែម្នាក់ដែលនៅរស់ខ្ញុំរីករាយដែលបានឃើញអ្នកទាំងអស់គ្នា play ណាបាទ OK បើចង់ play ទៅក្រោយចុចនេះចង់មើលមកក្រោយបាទ OK បន្តមកទៀតបាទបន្តមកទៀតយើងមើលពីកន្លែងអេក្រង់យើងដដែលដើម្បីយើងមើលចង់ដឹងថាតើវីដេអូនឹងប្រហែល frame ទំហំប៉ុណ្ណាយើងចុចត្រង់កន្លែង meta data នេះបាទត្រង់ចំណុចនេះចេញយើងមើលវីដេអូនេះបាទវា24 frame បាទអឺសំឡេងវា48000ខ្នាតវា1920គុណ1080ខ្នាត Full HD នេះទំហំវាបាទ20វិនាទីចុច6 frame ណាបាទនេះទំហំវាយើងត្រូវដឹងថានេះគឺម៉ោងនេះគឺនាទីនេះវិនាទីនេះគឺ frame ណាបាទ